រដ្ឋបាលខេត្តពោធិ៍សាត់បានចេញសេចក្តីសម្រេចលេខ004 20 សសរខពោះសចុះថ្ងៃទី28ខែមករាឆ្នាំ2020ស្ដីពីការបង្កើតគណៈកម្មការដឹកនាំផ្ដល់លិខិតរដ្ឋបាលនិងលិខិតអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍ក្នុងខេត្តពោធិ៍សាត់កិច្ចប្រជុំនេះថឹកក្រមអធិបតីភាពលោកសៃសុជាតអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកអភិបាលអភិបាលរងក្រុងស្រុកស្នងការរងនគរបាលខេត្តនគរបាលក្រុងស្រុកនគរបាលប៉ុស្តិ៍រដ្ឋបាលនៅតាមឃុំនិងសង្កាត់ទូទាំងខេត្តសរុបចំនួនប្រមាណ131នាក់ដែលពិធីនេះប្រារព្ធធ្វើនៅសាលាប្រជុំសាលាខេត្តពោធិ៍សាត់កាលពីរសៀលថ្ងៃទី10ខែកុម្ភៈឆ្នាំ2020លោកខុតឧសភានាយករដ្ឋបាលសាលាខេត្តបានអានសេចក្តីសម្រេចដែលប្រកាសមួយត្រូវបានបង្កើតគណៈកម្មការដឹកនាំការផ្ដល់លិខិតរដ្ឋបាលនិងអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍ក្នុងខេត្តពោធិ៍សាត់ដែលមានសមាជិកចំនួន14រូបដែលមានអាយដាមម៉ាធនិនអភិបាលខេត្តពោធិ៍សាត់ជាប្រធានអនុគណៈកម្មការផ្ទាល់មួយក្រុមក្នុងការផ្ដល់លិខិតរដ្ឋបាលនិងលិខិតអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍ដែលមានសមាជិកចំនួន16រូបដែលមានលោកឧត្តមសេនីយ៍ត្រីណូតាល់ស្នងការរងនគរបាលខេត្តជាប្រធានលោកឧត្តមសេនីយ៍ត្រីអិតប៊ុនណានិងលោកឧត្តមសេនីយ៍ត្រីណូតាល់ស្នងការរងនគរបាលខេត្តបានមានប្រសាសន៍ថាតាមការស្រង់ស្ថិតិគ្រួសារជនបរទេសអន្តោប្រវេសន៍មានសហព័ន្ធជាខ្មែរក្នុងខេត្តពោធិ៍សាត់មាន175គ្រួសារស្មើនឹងមនុស្សចំនួន660នាក់ក្នុងនោះមានវៀតណាម165នាក់ថៃ3នាក់នេប៉ាល់1នាក់ចិន3នាក់ឥណ្ឌូនេស៊ី1នាក់បែលស៊ិក1នាក់មានសិភៅគ្រួសារ132មានសិភៅស្នាក់នៅ35មានសម្បត្តិកំណត់56សម្បត្តិបញ្ជាក់កំណត់226អត្តសញ្ញាណប័ណ្ណ159លិខិតឆ្លងដែន3លិខិតអាពាហ៍ពិពាហ៍5លោកសាយសុជាតបានលើកឡើងថាចំពោះការផ្ដល់សិភៅស្នាក់នៅមានន័យថាក៏ពីផ្ដល់ជូនសហព័ន្ធជាខ្មែរមានន័យថាប្តីប្រពន្ធជាខ្មែរចំពោះជនបរទេសអន្តោប្រវេសន៍ដែលជាជនបរទេសត្រូវបានដកហូតសិភៅស្នាក់នៅហើយទទួលបានប័ណ្ណស្នាក់នៅអចិន្ត្រៃយ៍ពីអគ្គនាយកដ្ឋានអន្តោប្រវេសន៍គណៈកម្មការដឹកនាំការផ្ដល់លិខិតរដ្ឋបាលនិងលិខិតអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍ក្នុងខេត្តពោធិ៍សាត់មានភារកិច្ចដឹកនាំអនុវត្តការងារផ្ដល់លិខិតរដ្ឋបាលនិងលិខិតអត្រានុកូលដ្ឋានឲ្យបានត្រឹមត្រូវតាមបែបបទនីតិវិធីបកថាគតិយុត្តពាក់ព័ន្ធជាធរមាននិងតាមឋានានុក្រមដឹកនាំត្រួតពិនិត្យនិងជំរុញការអនុវត្តសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃស្ដីពីការចេញលិខិតរដ្ឋបាលនិងលិខិតអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍ឲ្យមានប្រសិទ្ធភាពនិងសម្រេចបានជោគជ័យការប្រជុំត្រួតពិនិត្យបទពិសោធន៍និងការអនុវត្តលើការងារនេះមានភាពច្បាស់លាស់និងជឿជាក់មានដំណាភាពនិងធ្វើរបាយការណ៍បូកសរុបអំពីលទ្ធផលជូនក្រសួងមហាផ្ទៃនិងស្ថាប័នអង្គភាពជំនាញពាក់ព័ន្ធឲ្យបានទៀងទាត់ទៅតាមការកំណត់អនុគណៈកម្មការនេះមានភារកិច្ចដូចខាងក្រោមផ្សព្វផ្សាយនិងណែនាំខ្លឹមសារអនុក្រឹត្យប្រកាសសេចក្តីណែនាំបែបបទនីតិវិធីតាក់ទងនឹងការផ្ដល់លិខិតរដ្ឋបាលនិងលិខិតអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍សពស្ាយនឹងណែនាំដល់មេគ្រូសានិងសមាជិកគ្រូសាដែលជាខ្មែរត្រូវបានដកហូតមានសម្បត្តិបញ្ជាក់កំណើតសម្បត្តិអាពាហ៍ពិពាហ៍និងសម្បត្តិមរណភាពឲ្យដាក់ពាក្យស្នើសុំមុខភាពនៅសម្បត្តិអត្រានុកូលដ្ឋានដែលខុសប្រក្រតីទាំងនោះទៅជាអត្តសញ្ញាណកម្មតាមរយៈសាលាក្រុងស្រុកណែនាំដល់មេគ្រូសានិងសមាជិកគ្រូសាដែលជាខ្មែរឲ្យទៅចុះសម្បត្តិកំណើតនិងសម្បត្តិមរណភាពឡើងវិញទៅតាមសាលាឃុំសង្កាត់ក្រោយពីទទួលបានសេចក្តីសម្រេចពីអគ្គនាយកដ្ឋានអនុវត្តការផ្ដល់លិខិតរដ្ឋបាលនិងអត្រានុកូលដ្ឋានឲ្យសហព័ន្ធជាខ្មែរកូននិងជនបរទេសអន្តោប្រវេសន៍ឲ្យបានត្រឹមត្រូវស្របតាមច្បាប់និងលិខិតបកថាគតិយុត្តពាក់ព័ន្ធទៅតាមគោលការណ៍ណែនាំរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្ម